សុំវាយណាណាឲ្យងាប់10គ្នាគេមកជុំឯងងុំតែគ្នាឯងនឹងហ្មងសិតតែបន្ទោពីក្រោយណែសិតតែដាក់ណាណាឲ្យងាប់10មកខ្ញុំនេះវារៀងស្លុតចិត្តដែរ enemy កំពុងគុំខ្ញុំផងហើយគាត់ឆាតចឹងទៀតខ្ញុំភ័យបុកពោះប្រោយដើមហេតុហ្នឹងគឺថាចូលលេង classic បែបchill chill ទេប៉ុន្តែដោយសារតែមានគ្នាយើងសុំចូល TikTok ក៏ចាប់ដើម record ហើយថ្ងៃហ្នឹងគឺលេងជាមួយបងកូនដំរីតូចតែវគ្គនេះគឺខ្ញុំទៅដើមគាត់លេងកូនដំរីតូចគេឲ្យគាត់លេងសេលេណាម្ដងមុននឹងឈានទៅដល់ការ lock ពី enemy ឲ្យខ្ញុំងាប់10ហ្នឹងគឺគាត់វាយខ្ញុំងាប់5ដងបាត់ហើយវគ្គនេះរៀងយក hero មកញ៉ៃញ៉ៃពេកខ្ញុំក៏ដើរមកជួយ clear lane គេប៉ុន្តែដើរមិនទាន់បានប្រមាណផងគេក៏ព្រួតវាយងាប់លើកទី1ក្មេងតូចទៅងើពីដេកក៏ដើរត្រុកត្រុកទៅ clear lane clear មិនទាន់អស់ផងហ្នឹងអាម៉ាប់ទាញខ្ញុំទៅផ្ទះកភ្លៀងបាត់ត្រូវគេផ្ទះកភ្លៀងផងត្រូវផ្ទះបាញ់ផងប៉ុន្តែអាយុយើងវាវែងដែរគិតថារស់កន្លែងហ្នឹងហើយចុងក្រោយមកងាប់ជាមួយនឹងមីហ្វែនេះចាក់កវិញនេះអានេះយើងនៅក្នុងទឹកដីយើងណាហ៊ានមកចាក់កយើងដល់ផ្ទះហ្មងអារឿងងាប់ហ្នឹងវាមិនសូវហួសចិត្តទេហួសចិត្តត្រង់មួយយ៉ាងមិនបានវាយម្ដងពីរបីនាក់អញ្ចឹងខ្លាចអត់ងាប់មែននិយាយមិនទាន់ផុតពីមាត់ផងហ្វែនេះហ្នឹងមករោចាក់កខ្ញុំទៀតហើយតែកន្លែងហ្នឹងខ្ញុំមាន passive ខ្ញុំគិតថាខ្ញុំរត់រួចគេប៉ុន្តែហ្វែនេះហ្នឹងអត់អស់ចិត្តទេមកតាមចាក់កខ្ញុំដល់ងាប់ អ្នកលេងជាមួយខ្ញុំគេចេះតែថាឲ្យខ្ញុំមិនក៏មិនរត់ទៅនៅឈរឲ្យគេវាយហើយឲ្យខ្ញុំរត់ទៅណាបើគេហោះដេញតាមខ្ញុំអត់ឈប់ចឹងមកជាក់ស្ដែងទៅសំបីតាអាម៉ាប់ក៏អញ្ចឹងដែរមនុស្ស4 5នាក់អត់ចាប់ទេមកចាប់តែឯងគិតគិតទៅណាណានេះសាច់កម្មមែនពេលខ្លះមិនតបានធ្វើស្អីគេនេះមិនតបាន recall ឌឺគេអីមួយផងហ្នឹងគេវាយឯងងាប់នេះស៊ីបាយគេឡើងក្មេងតូចគេនៅតែគេសោះហ្នឹងមកដេញវាយគេមកដេញចាក់កគេអីណាដូច Fanny នេះដេញចាក់កខ្ញុំមិនដឹងប្រហែលដងហើយនេះសរុបមកមួយហ្គេមហ្នឹងគឺធុញសាហាវអង្គុយមើលតែកញ្ចក់ទូរស័ព្ទឯងឃើញខ្ញុំងាប់ច្រើនពេកគេនាំគ្នាដាក់ target វាយខ្ញុំឲ្យងាប់10ដោយ enemy រៀងកាចកាចដែរខ្ញុំលឺចឹងហើយមានអារម្មណ៍ថាចង់ប្រយ័ត្នខ្លួនជាងមុនដោយសារមុនហ្នឹងលេងធម្មតាធម្មតាទេដល់ពេលគេតាម lock ដល់10ចឹងរៀងខ្លាចស៊ីឆូកូឡេតដែររឿងលេងហ្គេមឥឡូវមិនសំខាន់សម្រាប់ខ្ញុំទេឈ្នះក៏បានចាញ់ក៏បានកុំឲ្យតែស៊ីសូកូឡាប៉ុន្តែវាចង្រៃអីអាហ្គេមនេះមិនដឹងមានកម្មពីអីជាមួយនឹងអា Franco នេះទេវាចាប់ត្រូវតែខ្ញុំសំខាន់មិនមែនមានតែគ្នាគេមួយចាំវាយខ្ញុំទេមានអាអ្នកតាម flick ពីក្រោយមកស៊ីទៀតគិតទៅបើសិនឲ្យខ្ញុំរត់ដល់ជើងមេក៏តាមតែធាក់ខ្ញុំដល់ងាប់ដែរមើលទៅសំខាន់បងកូនដំរីតូចនេះមានជួយការពារខ្ញុំទេមានតែចាក់រកឲ្យគេវាយខ្ញុំថែមគិតទៅមនុស្សយើងសាហាវព្រៃផ្សៃគ្នាគេត្រូវដៃត្រូវជើងគ្នាសបើមកស្រជូនតាមសំណុំពោគិតទៅមិនដឹងមានកំណុំមួយណាណាតាំងពីជាតិណាមកឯងហើយកើតអីក្នុងខ្លួនហ្នឹងចង់វាយគេសសួរគេនៅណាអាណាភ្លើប្រាប់ឲ្យមកវាយមិនដឹងជាស្អី Fanny នេះនេះអត់មាត់អត់មាត់ទេតែមកដេញវាយឯងរហូតឥឡូវមានអីនិយាយទៀតដេកស្អាតចង់យំក៏យំមិនចេញដែរហួសចិត្តខ្លាំងណាស់នារីម្នាក់លេងណាណាត្រឹមតែ17នាទីទេងាប់រហូតដល់7ដងពលមានចុះមិនតាន់ចប់ស្រួលបួផងក៏ត្រូវគេម៉ាត់100ដៃទៀតអីមកដល់ពេលនេះចង់ឆ្មាជីវិត9ទៀតក៏ទប់លេងជាប់ដែរមិនមែនគេលុកខ្ញុំណាស់ណាទេមកពីខ្ញុំនឹងវាដើរភ្លើខាងគេចាប់ដើមអង្គុយរាប់ខៀលបដាបដាហើយដល់ខ្វះតែ2ទៀតគ្រប់10ល្មមរបៀបថាមួយហ្គេមយើងងាប់រៀងច្រើនជាងគេដែររៀងក្រែងចិត្តគេក៏ដើរមកអបអបមកជួយវាយឡតគេអីចឹងទៅកន្លែងហ្នឹងត្រៀមបោះឆ្មាបោះមិនតាន់ទេគេមកដល់ម៉ាត់ឯងងាប់ទៀតមើលទៅកាឡាអាចនឹងងាប់10ដូចគេនិយាយមែនណាខ្ញុំភ័យដែរតែដោយសារតាណាណាជាមនុស្សមានបុណ្យជាក្មេងតូចក្មេងល្អដល់ពេលអញ្ចឹងទោះបីជាជីវិតរោគរ៉ាក់ប៉ុណ្ណាក៏មានគ្នា carry ដែរដែលអាចធ្វើឲ្យកែប្រែប្រវត្តិសាស្ត្រងាប់10ដល់សល់តែ9នេះពីដូចមាត់គេនិយាយមែនហ្នឹងខ្វះតែមួយខៀលទៀត10ល្មមអញ្ចឹងសម្រាប់គ្នាយើងដែលមិនទាន់បាន top up event Selena ទេអាចចូលទៅ top up ឥឡូវហ្នឹងបានព្រោះអីម៉ោង3ហ្នឹងគេយកទៅវិញហើយតែតើគ្នាអាចរកដាក់បាននៅក្រៅ Baby Store ធានាសុវត្ថិភាព100%ហ្មងហើយចំពោះកញ្ចប់ណែនាំគឺមាន3ហ្នឹងអ្នកទាំងអស់គ្នាស្រឡាញ់មួយណាកុំភ្លេច chat ចូល page ឬក៏ដាក់នៅលើ website ក៏បានដែរវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួបគ្នានៅវីដេអូក្រោយបាយបិទ។